សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកចាំមូលដែលបានប្រទានលុយមកផែនដីនេះហើយទូបង្គំចាគ្នាបានចាយទូបង្គំសូមថ្វាយព្រះពរព្រះអង្គនៅអស់កាលជានិច្ចក្នុងនាមព្រះយេស៊ូវអាមែនយកមួយម្នាក់យកអកុំដើមកុំដើមយកម្នាក់មួយម្នាក់មួយអានេះទៀតអានេះ2អ្នកនេះយក1000 2អ្នកអានេះទៀតណាបងទៅអានឹងអានឹងណាបងវាអូអានោះ2អ្នកអ្នកនេះ2អ្នកនេះ2អ្នក2អ្នក2អ្នកអឺហ្នឹងឡើយកាគេងកាឡើយ